មិនធម្មតាមែនមានប្រពន្ធ39នាក់ហើយគាត់បានប្រកាសឲ្យដឹងថានឹងរៀបការប្រពន្ធទី40ម្នាក់ទៀតបន្ទាប់ពីបានរៀបការជាមួយប្រពន្ធទី39មានកូនចំនួន94នាក់និងចៅចំនួន33នាក់បុរសមានវ័យ66ឆ្នាំមកពីប្រទេសឥណ្ឌាបានប្រកាសឲ្យដឹងថាគាត់នឹងរៀបការប្រពន្ធទី40ម្នាក់ទៀតយោងតាមសារព័ត៌មាន Reuters បានរាយការណ៍ថាបច្ចុប្បន្នលោកស៊ីអូណាឆាណារស់នៅជាមួយគ្រួសារយ៉ាងធំរបស់គាត់នៅក្នុងរដ្ឋមីសូរ៉ាមតំបន់ភាគឦសាននៃប្រទេសឥណ្ឌាគ្រួសារដ៏ធំនោះរស់នៅក្នុងអគារមួយមានកម្ពស់4ជាន់មានបន្ទប់សរុបចំនួន100ភរិយារបស់គាត់ទាំងអស់ចែកបន្ទប់គ្នានៅក្បែរបន្ទប់គេងរបស់លោកស៊ីអូណាឆាណាក្នុងគ្រួសារនោះទោះជាមានគ្នាច្រើនតែគេប្រើផ្ទះបាយរួមគ្នាបើយោងតាមសម្ដីអ្នកស្រុករស់នៅក្បែរខាងរបស់គ្រួសារលោកស៊ីអូណាបានឲ្យដឹងថាមានប្រពន្ធ7ទៅ8នាក់នៅក្បែរគាត់គ្រប់ពេលដោយមានគ្រួសារធំបែបនេះភរិយាត្រូវបដូរវេនគ្នាធ្វើម្ហូបខណៈពេលដែលកូនស្រីសម្អាតផ្ទះនិងធ្វើការបោកគក់ឯកូនប្រុសជួយធ្វើស្រែនិងមើលថែសត្វក្រុមគ្រួសារពួកគេទាំង167នាក់ទទួលទានបាយអស់91គីឡូក្រាមខណៈគិតជាអង្ករអស់59គីឡូក្រាមក្នុងមួយថ្ងៃគ្រប់គ្នាពិតជាសរសើរចំពោះការដែលគាត់អាចត្រួតត្រងការចំណាយប្រចាំថ្ងៃបានស៊ីអូណាជួបប្រពន្ធទី1របស់គាត់ជាលើកដំបូងនៅពេលគាត់មានអាយុ17ឆ្នាំកាលនោះប្រពន្ធគាត់មានអាយុច្រើនជាងគាត់3ឆ្នាំហើយមិនយូរប៉ុន្មានគាត់បានរៀបការជាមួយប្រពន្ធម្នាក់ទៀតលោកបានឲ្យដឹងថាកាលគ្រាមួយនោះខ្ញុំបានរៀបការជាមួយមនុស្សស្រីដល់ទៅ10នាក់ក្នុងរយៈពេលតែ1ឆ្នាំទោះបីគាត់មានប្រពន្ធ39នាក់រួចហើយក្តីតែលោកនៅមិនទាន់មានគម្រោងបញ្ឈប់ការរៀបការនោះទេខ្ញុំមានមនុស្សជាច្រើននាក់មើលថែខ្ញុំនិងយកចិត្តទុកដាក់លើខ្ញុំហើយខ្ញុំគិតថាខ្ញុំជាបុរសដែលមានសំណាងម្នាក់លើលោក